យើងឃើញថាក្នុងរយៈពេល5ឆ្នាំកន្លងមកនេះការចូលរួមពីឯកជនក្នុងវិស័យអប់រំតាក់ទងពីសាលាវិស័យអប់រំបាទជាពិសេសចំណេះដឹងទូទៅក្រៅមតិអនុវិទ្យាល័យនិងវិទ្យាល័យព្រមទាំងបឋមសិក្សាផងដែរគឺមានកំណើនខ្ពស់ជាពិសេសដោយយោងតាមការគ្រប់គ្រងរបស់រដ្ឋមន្ត្រីដុកទ័រហុងឈុនណារុងព្រមទាំងការគ្រប់គ្រងរុញច្រានឲ្យមានការអភិវឌ្ឍពីសម្ដេចតាចូលផងដែរដូច្នេះហើយវិស័យឯកជនមានការចូលរួមដោយអគ្គថកជាពិសេសវិនិយោគច្រើនទៅលើវិស័យអប់រំផ្នែកខាងឯកជននឹងនេះជាកន្លឹះមួយក្នុងការអភិវឌ្ឍប្រទេសជាតិហើយនឹងការចូលរួមចំណែកពីប្រជាពលរដ្ឋយើងក្នុងការអភិវឌ្ឍប្រទេសយើងបានហើយយើងឃើញថាក្នុងរយៈពេល5ឆ្នាំនេះការវិយោគនៅក្នុងវិស័យអប់រំគឺមិនទាន់ពេញលក្ខណៈដែលថាយើងមានគ្រប់គ្រាន់ទេគឺនៅរាជធានីភ្នំពេញយើងអាចនិយាយថាសាលាមានការអភិវឌ្ឍច្រើនក៏ប៉ុន្តែចំនួនដែលអាចគ្រប់គ្រងទទួលយកសិស្សគឺនៅមានកំណត់ហើយបើយើងនិយាយពីទីរួមខេត្តទូទាំងប្រជាជាតិកម្ពុជាទាំងមូលគឺថានៅមានភាពខ្វះខាតច្រើនដូច្នេះហើយបងប្អូនយុវជនដែលរៀបចំបើកសាលាដើម្បីផ្ដល់ចំណេះដឹងដល់ក្មួយៗគឺមានឱកាសច្រើនក្នុងការចូលរួមអភិវឌ្ឍនិងចូលរួមចំណែកក្នុងការបណ្ដុះបណ្ដាលកូនខ្មែរយើងជាពិសេសនៅតាមតំបន់រួមទីរួមខេត្តបាទយើងមានខេត្តទាំងអស់25ខេត្តព្រមទាំងរាជធានីភ្នំពេញផងដែរបច្ចុប្បន្ននេះយើងឃើញថានៅប្រទេសខ្មែរយើងការអភិវឌ្ឍជាច្រើននៅគេហៅថាផ្ដុំនៅក្នុងរាជធានីភ្នំពេញប៉ុន្តែខ្ញុំសូមពៀវពន្យល់ផងដែរដល់មហាជនទាំងអស់ជាពិសេសប្រជាពលរដ្ឋដែលមានចំណាប់អារម្មណ៍ការធ្វើអាជីវកម្មផ្សេងផ្សេងមិនត្រឹមតែវិស័យអប់រំទេបាទសូមចូលរួមចំណែកហើយកលែកទៅមើលខាងទីរួមខេត្តផងដែរពីព្រោះយើងត្រូវការឯកជនច្រើនចូលរួមជាពិសេសវិស័យអប់រំវិស័យសុខាភិបាលដែលជាវិស័យដ៏ចម្បងធំពីរក្នុងការរួមចំណែកអភិវឌ្ឍប្រទេសជាតិយើងបាទចំពោះខ្ញុំបើខ្ញុំនិយាយពី10ឆ្នាំមុនខ្ញុំអាចនិយាយថាមិនថាឯកជនមិនថារដ្ឋទេវិស័យអប់រំយើងមានការខ្វះខាតនៅមានការមានកម្រិតយើងនិយាយថាត្រូវការimprove ត្រូវការបង្រឹងថែមទៀតដើម្បីធ្វើយ៉ាងម៉េចយើងប្រកួតប្រជែងនឹងគេហៅថាប្រទេសជិតខាងរបស់យើងប៉ុន្តែក្នុងរយៈពេល5ឆ្នាំចុងក្រោយយើងឃើញថាមិនថារដ្ឋមិនថាឯកជនទេបាទគឺគុណភាពមិនសូវខុសគ្នាប្រមាណទេអាស្រ័យនឹងការនិយមរបស់លោកកំពុងអ្នកម្ដាយនិងអ្នកអាណាព្យាបាលតែគាត់ចង់ឲ្យកូនរៀននៅសាលាឯកជនឬក៏សាលារដ្ឋពីព្រោះបើយើងគិតទៅតាំងពីដុកទ័រហ៊ុនចិនរងគាត់ឡើងជារដ្ឋមន្ត្រីខាងក្រសួងអប់រំមកយើងឃើញថាមានការបន្តឹងបង្រឹងគុណភាពខ្លាំងផ្នែកវិស័យអប់រំហើយបច្ចុប្បន្ននេះក្នុងឆ្នាំ2019យើងគិតឃើញថាបាត់ចិត្តហ្វាន់គម្រោងប្រចាំជាតិរបស់យើងទៅលើវិស័យអប់រំគឺមានការកើនពី80លានជាងក្នុងឆ្នាំនេះយើងក៏90លានបាទគឺច្រើនមែនតើដោយសារសម្ដេចក៏យកចិត្តទុកដាក់ជំរុញនឹងវិស័យអប់រំនេះឲ្យមានការជឿនលឿននៅគុណភាពល្អបន្លងនៅគេហៅថាហិរញ្ញវិធុប្រចាំឆ្នាំរបស់ក្រសួងបាទរហូតដល់90លានអញ្ចឹងយើងគិតថាមានការកើនសូម្បីតែខាងលោកគ្រូអ្នកគ្រូក៏ប្រតិបត្តិក៏មានការកើននៅសាលារដ្ឋមិនត្រឹមតែកើនទេប៉ុន្តែយើងសង្កេតឃើញថាមានប្រូក្រាមច្រើនគេហៅថា pilot program ធ្វើយ៉ាងម៉េចដើម្បីចង់ធ្វើតេស្តតាសាលាហ្នឹងបង្រៀនពេញមួយថ្ងៃគេហៅ new generation school តាធ្វើទៅតាវាជោគជ័យអត់ហើយយើងឃើញថាសាលារដ្ឋគាត់កំពុងតា pilot program ហ្នឹងគឺមានភាពជោគជ័យមែនតើក្នុងចំណោម100សាលាជាងដូច្នេះហើយខ្ញុំរំពឹងទុកថាក្នុងរយៈពេល5ទៅ10ឆ្នាំខាងមុខទៀតវិស័យអប់រំកម្ពុជាយើងគឺមានការរឹងមាំខ្លាំងគុណភាពមិនចាញ់ប្រទេសជិតខាងទេហើយចំពោះឯកជននិងរដ្ឋគឺមិនខុសគ្នាប្រមាណទេអាស្រ័យនឹងការពេញនិយមរបស់លោកកំពុងអ្នកម្ដាយប៉ុណ្ណឹងបាទបើយើងនិយាយពីសាខារបស់ខ្ញុំតែងតែមាន2សាខាអមជាមួយគ្នាវិជ្ជាមណ្ឌលភាសាអង់គ្លេសហើយនឹងសាលារៀនអន្តរជាតិអមេរិកាំងដែលក្នុងនោះមាន4ប្រភូមិអស់5ប្រភូមិក្រៅមតិសិក្សាមតិសិក្សាបឋមសិក្សាអនុវិទ្យាល័យនិងវិទ្យាល័យបើយើងកសាងសាលាទាំង2ហ្នឹងគឺជាយុគមជ្ឈមភាពគឺយើងចំណាយពី5ទៅ10លានដុល្លារបាទហើយបើយើងគិតទៅនៅតំបន់នេះគឺចលនាទ្រព្យគឺមានកំណើនខ្ពស់បើយើងគិតទៅថារៀងរាល់ឆ្នាំគឺតម្លៃដីគឺតែងតែកើន
បាទអញ្ចឹងដូច្នេះហើយមានការពិបាកនឹងការជួលឬក៏ទិញទ្រព្យសម្បត្តិដើម្បីរៀបចំកសាងសាលាដូច្នេះហើយភាគច្រើនយើងចំណាយទៅលើដីច្រើនជាងការរៀបចំអ្វីទាំងអស់បន្ទាប់មកគឺលើសាងសង់អញ្ចឹងដើម្បីបង្កើតសាខាឲ្យបានពេញលក្ខណៈជាស្ថាប័នអប់រំគឺយើងតម្រូវការយ៉ាងតិចណាក៏$500,000ដែរបាទដើម្បីរៀបចំបានហើយបូទាំងការសាងសង់រៀបចំឧបករណ៍សិក្សាទាំងអស់ហេដ្ឋារចនាសម្ព័ន្ធពេញលក្ខណៈគឺយើងអាចចំណាយពី5-10,000,000បានចំពោះខ្ញុំគឺមើលឃើញថានៅចោមចៅនេះគឺកន្លែងមួយគេហៅតំបន់យុទ្ធសាស្ត្របាទដែលមានប្រជាពលរដ្ឋច្រើនហើយបើយើងបើកមកពីភ្នំពេញមកអូយើងឃើញថាមានផ្លូវចង្អៀតច្រើនសិតតការរ៉ូស៊ីទទួលទានរបស់ប្រជាពលរដ្ឋយើងមកមានញឹកអឹកថឹកណាស់ហើយបើយើងនិយាយពី5ឆ្នាំមុនគឺយើងបើកមកម្ដងនេះគឺសូម្បីតែផ្លូវក៏ពិបាកមកដែរគឺមានការហុយហើយមិនទាន់មានផ្លូវជាតិបេតុងឡើយទេឥឡូវនេះយើងមានគិតថាមិនត្រឹមតែមានផ្លូវជាតិល្អទេប៉ុន្តែជុំវិញដងផ្លូវគឺពោពេញដោយសេដ្ឋកិច្ចបាទអ៊ូអអកតឹកមែនតើហើយចរាចរណ៍ក៏ស្ទះណាស់ដែរដូច្នេះហើយដើម្បីកាត់បន្ថយការធ្វើដំណើររបស់ពួកក្មួយៗសិស្សនិស្សិតទាំងអស់យើងត្រូវតែឈានមកដល់ទីតាំងកន្លែងគាត់ជិះវាងការចំណាយពេលច្រើនដើម្បីឲ្យពួកគាត់ជិះឡានឬក៏ម៉ូតូទៅរៀននៅភ្នំពេញដែលចំណាយពេលវេលាច្រើនបាទអញ្ចឹងយើងឃើញថាក្នុងពេលវេលានេះខ្ញុំនឹងចូលរួមចំណាយអភិវឌ្ឍនៅតំបន់ចំចៅនេះដើម្បីធ្វើយ៉ាងម៉េចឲ្យមានការជឿនលឿនបាទជាធម្មតាឲ្យតែយើងមានសាលាកន្លែងណាគឺត្រូវមានសេដ្ឋកិច្ចកន្លែងហ្នឹងវាជាតំបន់គេហៅគឺជាអាជីវកម្មមួយដែលធ្វើឲ្យប្រជាជនមានការចាប់អារម្មណ៍បាទហើយចំពោះក្នុងខ្ញុំវិញខ្ញុំជានាយករំទិសគឺជាវិជ្ជបណ្ឌិតហើយជាអ្នកជំនាញខាងវិស័យអប់រំបាទដូច្នេះហើយបច្ចុប្បន្ននេះគឺខ្ញុំមានចំណាប់អារម្មណ៍ខ្លាំងនឹងការបង្រៀនហើយនឹងបរិញ្ញនឹងអភិវឌ្ឍវិស័យអប់រំខ្លាំងបាទហើយខ្ញុំសង្ឃឹមថាមានឱកាសចូលរួមបើកវិជ្ជបណ្ឌិតមន្ទីរពេទ្យសម្រាប់ព្យាបាលកុមារស្ត្រីនិងជំងឺអីផ្សេងផ្សេងទៀតពីព្រោះខ្ញុំគិតថានៅស្រុកខ្មែរវិស័យសុខាភិបាលគឺសំខាន់ណាស់ដើម្បីជួយគាំពារសុខភាពដល់ប្រជាពលរដ្ឋយើងពេលណាសុខភាពល្អគឺក្រុមគ្រួសារតែងតែសុខភាពត្រជាក់ត្រជុំទទួលទានមានបានហើយចំណូលច្រើននៅក្នុងសេដ្ឋកិច្ចគ្រួសារដូច្នេះហើយវិស័យ2នេះគឺជាវិស័យដ៏ចំណងចំណុចចិត្តរបស់ខ្ញុំទី1គឺវិស័យអប់រំទី2គឺវិស័យសុខាភិបាលក៏ប៉ុន្តែនាមខ្ញុំជាវិជ្ជបណ្ឌិតបាទខ្ញុំតែងតែសោកស្ដាយណាស់ដែលមិនបានចូលរួមពេញលក្ខណៈនៅក្នុងវិស័យសុខាភិបាលនេះដោយសារបច្ចុប្បន្ននេះគឺថាមានការមមាញឹកច្រើនក្នុងការបង្រៀនវិស័យអប់រំដែលជាវិស័យដំបងរបស់ប្រទេសនីមួយៗគឺថាការយល់ដឹងចំណេះដឹងហើយនឹងការរីកចម្រើននៅក្នុងការយល់អភិវឌ្ឍខ្លួនបាទដើម្បីឲ្យប្រទេសយើងអភិវឌ្ឍបាទចំពោះខ្ញុំផ្ទាល់គឺខ្ញុំអត់ដែលមានការប្រកួតប្រជែងហើយក៏អត់មានការព្រួយបារម្ភក្នុងការប្រកួតប្រជែងដែរពីព្រោះសាលារបស់ខ្ញុំគឺខ្ញុំប្រកួតប្រជែងតែផ្ទៃក្នុងធ្វើយ៉ាងម៉េចដើម្បីឲ្យបុគ្គលិកខ្ញុំមានភាពកក់ក្ដៅត្រជាក់ចិត្តហើយនឹងសប្បាយចិត្តនឹងបម្រើការងារនាមជាឪពុកម្ដាយទី2អ្នកអាណាព្យាបាលទី2របស់ក្មួយមួយសិស្សនិស្សិតទាំងអស់ដូច្នេះហើយបើយើងធ្វើអញ្ចឹងបានគឺយើងអត់មានព្រួយបារម្ភការប្រកួតប្រជែងទេក៏ប៉ុន្តែយើងមានការប្រកួតប្រជែងធ្វើយ៉ាងម៉េចដើម្បីឲ្យសាលានីមួយៗព្យាយាមធ្វើតាមឬក៏ធ្វើតាមការយល់ដឹងរបស់បុគ្គលនីមួយៗថាតើក្នុងវិស័យអប់រំបតបកិច្ចនឹងទូនទីរបស់យើងគឺអ្វីខ្លះដើម្បីធ្វើឲ្យកូនខ្មែរយើងមិនមែនចាំតែទៅរៀនហើយមកផ្ទះវិញទេគឺទៅរៀនហើយទទួលចំណេះដឹងហើយមានភាពក្លាហានហើយមានភាពមានការលូតលាស់ពោពេញតែគេហៅថាទំនុកទុកចិត្តដ៏ខ្ពស់ដែលធ្វើឲ្យកូនខ្មែរយើងហ៊ានប្រកួតប្រជែងហើយនឹងតស៊ូមតិជាមួយនឹងមហាជននៅជិតខាងរបស់យើង5សាខានៅក្នុងរាជធានីភ្នំពេញក្នុងរយៈពេល3ឆ្នាំនេះកូនម្ដងរបស់យើងគឺទៅតាមខេត្តហើយធ្វើយ៉ាងម៉េចឲ្យបានទៅគ្រប់25ខេត្តបាទខេត្តដំបងដែលយើងនឹងទៅគឺនៅក្នុងខេត្តបាត់ដំបងសៀមរាបកំពង់ស្ពឺនិងកំពង់ចាមបាទនឹងជាខេត្តដែលថាយើងគិតថាពោពេញដោយសក្តានុពលហើយគួរតែខេត្តដែលយើងគួរតែទៅមុនបាទប៉ុន្តែខ្ញុំគិតថាដោយសារសាលាកំពុងតែមានការអភិវឌ្ឍខ្លាំងមានការគ្រប់គ្រងហើយមានការគេហៅថាមានវិទ្យុទុនច្រើនដូច្នេះយើងនឹងព្យាយាមរីកទៅតាមតំបន់ព្រំតំបន់ខេត្តណាឲ្យបានច្រើនពីព្រោះយើងគិតថាមិនមែនត្រឹមតែនៅរាជធានីភ្នំពេញទេដែលកូនខ្មែរយើងត្រូវការសាលាឯកជនឬក៏សាលារដ្ឋពោពេញតែគុណភាពខ្ញុំគិតថានៅតាមតំបន់ទីរួមខេត្តនីមួយៗក៏ត្រូវការទទួលបានដែរបាទ